ជំរាបសួរបងប្អូនទាំងអស់គ្នាវីដេអូនេះខ្ញុំសូមធ្វើការចែករំលែកទាក់ទងអំពី ការផ្ដល់ការគាំទ្រដល់យុវជនតើការផ្ដល់ការគាំទ្រដល់យុវជន មានអ្វីខ្លះទី1សាកសួរនិងស្ដាប់អារម្មណ៍របស់ពួកគាត់ទី2ផ្ដល់ការគោរពដោយមិនវិនិច្ឆ័យគំនិត និងអារម្មណ៍របស់ពួកគាត់ទេទី3ទុកពេលវេលាឲ្យពួកគាត់ បានបញ្ចេញអារម្មណ៍របស់ពួកគាត់ចេញមកទី4ចូលកំដរពួកគាត់ធ្វើសកម្មភាព និងបំពេញកិច្ចការនានាជាមួយពួកគាត់ទី5លើកទឹកចិត្តនិងពន្យល់អ្វីដែលបានកើតឡើងសូមអរគុណជម្រាបលា